ថ្នាំមុខពូ ជំរាបសួរអ៊ំពូមីងទាំងអស់គ្នា ថ្ងៃនេះអូនដល់ថ្ងៃចាក់វ៉ាក់សាំងហើយអូនធម្មតាគឺចាក់វ៉ាក់សាំងនៅប៉ាស្ទ័រនៅចិត្តកាឡូម៉ែត្រយើងហ្នឹងអូនចាក់តាំងពីកើតរហូតមកដល់ឥឡូវអូនបានមកខួប2ខែហើយគឺអូនចាក់វ៉ាក់សាំងនៅនឹងរហូតព្រោះថាកន្លែងហ្នឹងមើលទៅ គឺមានស្តង់ដារចឹងហើយម៉ាក់ម៉ាក់អូនយកអូនទៅចាក់ហ្នឹង ខួប2ខែ14 ហើយ ខែ គឺអូនទទួលបានសុខភាពល្អមែនទែនឥឡូវថ្ងៃនេះអូនបានមកខួប2ខែហើយអញ្ចឹងអូនដល់ពេលត្រូវចាក់វ៉ាក់សាំងថ្លើមប្រភេទ A ចឹងហើយម៉ាក់ម៉ាក់អូនយកអូនទៅចាក់នៅវិទ្យាស្ថានប៉ាស្ទ័រនៅចិត្តមន្ទីរពេទ្យកាឡម៉ែតនេះគឺថាទឹកមុខមុនពេលចាក់ថ្នាំ គឺមានការសប្បាយរីករាយជាខ្លាំង តែក៏ពិតទៅអូនចាក់ថ្នាំក៏អូនអត់យំដែរលើកនេះគឺពូកែមែនតែនប៉ុន្តែម៉ាមីអូនអត់បានថតទេព្រោះពេទ្យគេអត់អនុញ្ញាតឲ្យថតទេ ហើយឥឡូវនេះអូនចាក់ថ្នាំរួចរាល់អរគុណអ៊ំពូមីងទាំងអស់ដែលបានតាមដានទស្សនាវីដេអូអូនពីដើមដល់ចប់bye bye ជម្រាបលាពីអូនរ៉ានី។